Ba xong group chụp rệp xua từ đó chú rùm chiết cả đôi chia prey mất khăn nâng cao bờ tê xong group chụp rệp xua lục dê lục ta phục mai phụ mình mọc ôn ở xã cúng khmai nơi tì krong Long Beach Road California ba về từ cáp sắp sai xã cúng ban vừa từ lọp mọc xã dịch mấy hai cam vị thi reading club họ dưỡng có bị đào màu lỗ đỏ bên ấy dương bàn mà pay lực hay bà chân sắpรับcam thi ngày đấy dương an sắp hơi chỉ vì sao không nó cứ rồi đâu ở tà hà bà hay trong nội đấy có miền chia vì sao ông lấy stirring season chân mà đỏ ní dương mà đỏ chụp buộc cái hai ta chụp buộc trong cày phụ ấy sập hơi ní tầng vì sao không tầng vì sao ông lấy miền đọc chụp buộc vấn đề nơi trong cày một tiết cái đặt tụm bò trong cày bà sắpรับtụm bò trong cày cả vì sao bà muốn dương an bàn bẹt đà lại chân ngàyนี้យើងនឹងអានបញ្ចប់នៃទំព័រចុងក្រោយដែលចាប់ផ្ដើមពីទំព័រខ្មែរពី203ទៅ210ហើយក្នុងនោះយើងមានក្រុមអ្នកអានជាភាសាខ្មែរនិងភាសាអង់គ្លេសហើយថ្ងៃនេះយើងសមាជិកយើងមួយចំនួនជាប់មានធុរៈអញ្ចឹងយ៉ាងហោចណាស់ក៏យើងមានគ្រប់លំមដើម្បីអាចដំណើរការកម្មវិធីនេះបានបាទអញ្ចឹងសម្រាប់ក្រុមអានជាភាសាខ្មែរទី1ខ្ញុំសង្ហៈហើយក្នុងនោះដែរលោកពូវិជ្ជបណ្ឌិតសៀងសេងលោកនឹងចូលរួមជាអ្នកចាំទទួលនៅចម្លើយសំណួរដើម្បីឆ្លើយតបផងហើយលោកថ្ងៃនេះចូលរួមអានជាភាសាខ្មែរជាមួយខ្ញុំផងដែរបាទអញ្ចឹងជម្រាបសួរលោកវិជ្ជបណ្ឌិតបាទជម្រាបសួរបងជម្រាបសួរបងប្អូនទាំងអស់បាទហើយសម្រាប់ក្រុមអានជាភាសាអង់គ្លេសមាន Gloria បាទជម្រាបសួរ Gloria ជម្រាបសួរបាទហើយទី2លោកគ្រូ Viith បាទជម្រាបសួរលោកគ្រូ Viith បាទជម្រាបសួរគ្រូបាទអញ្ចឹងពេលវេលាដើរលឿនមែនតើយើងបានអានមកបាន20លើកហើយបាទគិតទៅមិនធម្មតាទេបាទពេលវេលា20លើកហ្នឹងយើងគិតទៅជាខែវិញបែរជាខ្ទង់ចិត្ត3ខែជាងដែរបាទហើយដោយសារទំព័រសម្រាប់ទំព័រចុងក្រោយនេះយើងអានពីសប្តាហ៍មុនបានពាក់កណ្ដាលឥឡូវយើងអានបញ្ចប់សម្រាប់ថ្ងៃនេះបាទអញ្ចឹងខ្ញុំសូមអញ្ជើញក្រុមភាសាអង់គ្លេសអានបន្តពីសប្តាហ៍មុនបាទអញ្ចឹងអាចចាប់ដំណើរការបានបាទអញ្ចឹងសូមអញ្ជើញបាទ Kosal, our second son, had his mind set on becoming a doctor since he was in high school. He graduated from Stanford University in 2008 before moving on to attend the John A. Burns School of Medicine at the University of Hawaii, the same school I had attended. One day he wrote me this: "Living by myself here in Hawaii and facing the challenge of medical school here always reminds me of how hard it must have been for you and Mom while you were in medical school, adjusting to a new country, different language, and raising Sakona and me. Years ago, I was with Sakona when he was still in college, and he asked me if I thought we were somehow gifted. I told him no. We were just lucky to have been raised in a safe place with food on the table and parents that always stressed education above all else." Sakona very much agreed. As we get older, we start to appreciate how precious it is to be able to come together as family. It's sad to think that this will become increasingly difficult to do, but one thing I look forward to is the years ahead when you and Mom can instead come visit us in our homes and watch us raise our own families. Kosal graduated from USC's internal medicine residency program in 2016. He is currently at the University of California, Davis for pulmonology critical care fellowship program. He is married to Tammy Nguyen, a pediatrician in Roseville, California. Sakara, our youngest, is blessed. She grew up at the time when we could accommodate her busy schedule that included, among others, jump rope, piano lessons, basketball, swimming, water polo, and orchestra. She is the one that I have spent most of my time with. One day during her sophomore year, I took her to the Bridge, the Asian Community Center in Modesto, and after examining the Cambodian two-stringed instrument called the thro, she expressed an interest in learning traditional Cambodian songs. Since then, she has become quite accomplished. I am so proud of her for being interested in our Khmer culture. Sakara is the second of our children to attend Stanford. While she was in her second year there, she asked me if I had any documents relating to my experience in the Cowie camp. I gave her a tape titled "Do Not Forget the Khmer." After viewing the tape, she expressed her reactions in an essay.
His voice sounded vaguely familiar, distorted a little, but there was something about it. I listened to the voiceover harder, paying less attention to the PBS video footage and more to the narrator's voice. His heavily accented English described the painful workday in the Khmer Rouge labor camps. We begin work at 4 or 5 o'clock in the a.m., and we stop working at 11, and we begin to work afternoon from 1 o'clock p.m., and during the night we work also from 7 p.m. to 10 or sometime 11 p.m. The voice said in halting and hesitant English. Abruptly, the video flipped from rare footage of the Cambodian agrarian camps to a familiar face, one I've seen a number of times in family photo albums. Ah, Dad, there he was, talking to a journalist with an accent stronger than he now has, but unmistakably his. Ba's face is younger, smoother skin, longer, blacker hair, but the same frown lines. It was surreal to see video footage of him, 20-something years old in the UNHCR refugee camp in Thailand, fresh out of 3 years and 8 months in one of the most barbaric social revolutions in history. Ba's interview finished and the PBS documentary continued sharing footage of the refugee camp and the status of the Khmer people. I watched especially closely to see if I could catch him in the background somewhere. He showed up 5 more times in person and in voiceovers. All my family, I have 24 members, and all were dead because they didn't have enough rice to eat, he said. Most people feel very sad, like me. I don't know how is my future. How will I stay? Because in here we cannot stay for many years. This dad I was watching didn't know what the future held for him. He didn't know that he would befriend an American doctor who would help him get into the John A. Burns Medical School in Hawaii. He didn't know he would graduate and establish himself as a county family physician in Modesto, California. Nor did he know his son would become an emergency medicine doctor or that his other son would attend the same medical school as he. He didn't know his future daughter would be quoting the words he spoke to the journalist as a Khmer refugee in 1980, Thailand. Thank you, Gloria. Sakura received a grant from Stanford to go to Cambodia to work with the NGO, assembling a display celebrating the achievement of various human peace activists in Cambodia. Her book, Resilient, Celebrating the Life of Cambodian Peace Builder, was printed in 2012. On April 17, 2015, Sakura wrote on her Facebook, 40 years ago today, Dad was 24 years old, 2 years from graduating from medical school and in the same place I am. Today is the anniversary of Khmer Rouge. Take over and tomorrow is the day he was evacuated to a Posat labor camp. I guess it can be cliche to imagine myself in my parents' shoes, but today especially I think about it. I want to write and share that April 17 is important to me. I am grateful, humble, and can only hope to be strong as a 24-year-old medical student he was. Sakura attended medical school at Western University of Health Science and got accepted to internal medicine residency program at Santa Clara Valley Medical Center in 2017. Many years ago, when I lived in Hawaii, I became acquainted with the story of a doctor, Arthur Geisden. Dr. Geisden graduated from Harvard Medical School. Though he pursued his dream to become a surgeon, he finally entered the teaching profession, eventually earning renown for his textbook of medical psychology. But what struck me most about Dr. Geisden's story was that he was a father to 10 children, and all of them became medical doctors, all 10 of them. This story has stuck in my head through these many years. There is a saying in Cambodian, the leaf never falls too far from the tree trunks. And I am so glad and proud that my 3 children are doctors just like I am. A few ordinary words about some other extraordinary people. My girlfriend, Stray, who rode on the back of my bicycle from Phnom Penh to the Thai border, and then insisted on hiking with me through a dark, dangerous forest, is now my wife of more than 35 years and the mother of our 3 children. She has also become a registered nurse in the Modesto, California. Dr. Daniel Sarud, who I work with at ARC Ward 1, have
changed our life and the life of our children. Without him, Sagona, our first son, would not have been born an American citizen 10 days after we arrived in Hawaii. Dr. Sarod continued his volunteer work. My mother's sister, Aunt Subkim, who sheltered and cared for me in Phnom Penh, trusted in me and my dream, and a great personal cause provided me a bicycle in 1979, and now we united with her 3 children in San Jose, California. Her son, Daret Gay, also attended John A. Burns School of Medicine at the University of Hawaii, the same school I have attended. Dr. Daret Gay is currently practicing family medicine in San Jose. Aunt Sok Kim retained her charm, bubbly personality, and quick laugh. She truly lived her Buddha nature, and I will never forget her generosity. Atuj, the young teen who helped me set out rat trap and search out sugarcane to feed our carpentry group, still live in the Cambodian countryside. In 2008, I visited him at his village house. He is now married with children and served as the police chief in his village. I have hoped this position would help him live at least an average life in Cambodia, but sadly, he is poor as others in his village. When I saw him last, he was in the need of a landfill to fill in the swamp behind his house. I was happy to help him expand his land so that he could build a larger home for his family, for which he expresses gratitude. Ada, the handicapped girl who was not only ignored my stealing from the hospital kitchen rice pot, but even stood outlook at the kitchen door, still live in Cambodia. Whenever I made one of my return trip in Cambodia, I always find time to visit Ada. The last time I met with her was in December 2014, at which time she invited me to return for the wedding of her only daughter. If you saw the movie The Killing Field, you saw the performance of my friend, Dr. Hain Noor. He attended the same medical school at Phnom Penh, the only one in the country, and later we met unexpectedly in the Khai Dang refugee camp in Thailand. Hang have also worked in the capital of Manivong Hospital. I never dreamed my friend would become an actor. He had no background in acting and yet performed his role well enough to win the Oscar for a supporting actor. Hang once told reporter that he was not acting in the movie because the event, despite in the film were real, he even quipped that he attended the Khmer Rouge School of Acting. Mit An, the carpenter who worked with the roofing house in Chamro Am, is still alive. I met him again in one of my return trips to Cambodia. We lunched together in Phnom Penh. Looking back at my story, if I have ever encountered my friend Song and Chamnang at the despair chaotic place that was Camp 007 Stray, and I might have been trapped in the lonely and precocious life there. This fortuitous meeting changed my life. We all return and remain in contact to this day. In spite of passing over many years, for some reason, I cling to the hope that my younger sister, Sam Ang, for whom I fashioned a pair of sandals, still alive. When Aunt Sok Kim still lived in Phnom Penh, I asked her to travel to Chamroa to search for Sam Ang. I also posted ad to the Phnom Penh newspaper. Following one of these posts, someone claimed Sam Ang was alive and even provided an address in Paris. However, the report turned out to be untrue. That's it. បាទសូមអរគុណច្រើន Gloria ជាមួយនឹងលោកគ្រូវិទ្យអញ្ចឹងលោកពូជួយអានជាភាសាខ្មែរចាប់ផ្ដើមបន្តពីសប្តាហ៍មុនលោកពូជើញ អរគុណមែនកុសលជាកូនទី2របស់ខ្ញុំវាមានគំនិតចង់ធ្វើជាវិជ្ជបណ្ឌិតតាំងពីពេលវានៅរៀននៅវិទ្យាល័យ Modesto ម្លេះវាបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ Stanford នៅឆ្នាំ 2008 មុននឹងវាចេញទៅបន្តការសិក្សាផ្នែកវិទ្យាសាស្ត្រនៅមហាវិទ្យាល័យពេទ្យ John A. Burns School of Medicine នៅរដ្ឋ Hawaii នេះក៏ជាមហាវិទ្យាល័យពេទ្យដែលខ្ញុំធ្លាប់បានទៅរៀនដែរថ្ងៃមួយវាសរសេរសម្បត្តិមួយច្បាប់មកខ្ញុំរស់នៅម្នាក់ឯងនៅរដ្ឋ Hawaii នេះ
ទន្ទឹមនឹងការប្រឈមមុខជាមួយការសិក្សាដ៏លំបាកធ្វើឲ្យខ្ញុំនឹកឃើញដល់ភាពលំបាករបស់ម៉ែនិងប៉ានៅពេលដែលប៉ានៅរៀននៅមហាវិទ្យាល័យពេទ្យនេះដោយណាមួយត្រូវខំបន្សាំខ្លួនទៅនឹងការរស់នៅក្នុងប្រទេសថ្មីការខំតទល់នឹងភាសាថ្មីហើយណាមួយទៀតត្រូវចិញ្ចឹមថែរក្សាសកុណានិងខ្ញុំថែមទៀតប៉ុន្មានឆ្នាំមុននេះពេលខ្ញុំទៅលេងបងសកុណានៅ San Diego គាត់សួរខ្ញុំថាតើខ្ញុំជឿដែរទេថាគាត់និងខ្ញុំពិតជាមានទេពកោសល្យពីកំណើតទើបរៀនសូត្របានពូកែម្លេះខ្ញុំប្រាប់គាត់ថាយើងគ្មានទេពកោសល្យអ្វីពីកំណើតទេយើងគ្រាន់តែមានសំណាងល្អដោយកើតមកនៅលើទឹកដីដែលវិញទៅដោយសុវត្ថិភាពមានម្ហូបអាហារគ្រប់យ៉ាងគ្រប់គ្រាន់រាល់ពេលនៅលើតុបាយនិងមានឪពុកម្ដាយដែលតែងតាស់តឿនយើងមិនឈប់កុំឲ្យយើងភ្លេចពីការរៀនសូត្របងសកុណាគាត់ក៏យល់ស្របតាមខ្ញុំដែរនៅពេលដែលយើងទាំង3កាន់តែមានអាយុច្រើនឡើងយើងចាប់ផ្ដើមស្គាល់តម្លៃពិតនៃការជួបជុំគ្នានៅក្នុងរង្វង់គ្រួសារយើងជាការគួរឲ្យស្ដាយការជួបជុំនេះនឹងកាន់តែពិបាកឡើងពីព្រោះយើងទាំងអស់គ្នារស់នៅសែនឆ្ងាយពីគ្នាហើយចាប់ផ្ដើមមានគ្រួសាររៀងខ្លួនទៀតផងប៉ុន្តែរឿងមួយដែលខ្ញុំត្រៀមចាំនៅឆ្នាំមុខនេះគឺពេលដែលឃើញប៉ានិងម៉ែមកលេងយើងម្នាក់នៅក្នុងផ្ទះយើងរៀងខ្លួននិងមើលយើងទាំង3នាក់ថែរក្សាកូនចៅយើងនៅក្នុងរង្វង់គ្រួសារយើងម្ដងវិញកុសលបានបញ្ចប់ការសិក្សាជាវេជ្ជបណ្ឌិតឯកទេសខាងគ្រឿងក្នុង Internal Medicine ពីមហាវិទ្យាល័យ University Southern California នៅឆ្នាំ2016ឆ្នាំនេះឆ្នាំ2019វាបានបញ្ចប់កិច្ចសិក្សាការសិក្សាជាវេជ្ជបណ្ឌិតឯកទេស2ផ្នែកទៀតមួយខាងសង្គ្រោះបន្ទាន់ Critical Care និងមួយទៀតខាងសួតពីមហាវិទ្យាល័យ Davis University California Davis ទីក្រុង Sacramentoវាបានរៀបការជាមួយ Tammy ក៏ជាវេជ្ជបណ្ឌិតដែរតែមានឯកទេសខាងពេទ្យកុមារហើយសប្តាហ៍ធ្វើការនៅក្នុងក្រុង Rosevilleរដ្ឋ California កុសលមានកូនប្រុសមួយឈ្មោះ Koa នេះឈ្មោះដាក់តាមពាក្យ Hawaii សក្ការៈកូនស្រីពៅរបស់ខ្ញុំជាកូនដែលមានសំណាងជាងគេវាកើតមកចំពេលដែលខ្ញុំអាចសម្របសម្រួលទៅការវិភាគយ៉ាងមមាញឹករបស់វាបានដូចជាកីឡាលោតអន្ទាក់បាល់បោះហែលទឹកកីឡាលេងបាល់ក្នុងទឹកហាត់រៀនព្យ៉ាណូនិងលេងវីយ៉ូឡុងនៅក្នុងវង់តន្ត្រីរបស់សាលាជាដើមវាជាកូនដែលខ្ញុំបានចំណាយពេលជាច្រើនជាងគេថ្ងៃមួយពេលវានៅរៀនថ្នាក់ទី10ខ្ញុំបាននាំវាទៅលេងសហគមន៍ខ្មែរមួយនៅទីក្រុង Modesto ហើយបន្ទាប់ពីបានពិនិត្យឧបករណ៍ភ្លេងទ្រយ៉ាងយកចិត្តទុកដាក់រួចមកវាបានបញ្ចេញអារម្មណ៍មកខ្ញុំថាវាចង់រៀនលេងឧបករណ៍ខ្មែរនេះភ្លាមនោះខ្ញុំប្រទាក់ទងនឹងគ្រូខ្មែរខាងទ្រម្នាក់ឈ្មោះពូឈឹបឲ្យជួយបង្រៀនទ្រវាតាំងពីពេលនោះមកវារៀនចេះភ្លេងលេងទ្រខ្មែរបានយ៉ាងគួរសមខ្ញុំមានមោទនភាពចំពោះវាខ្លាំងណាស់ដែលចេះមានចំណាប់អារម្មណ៍ខាងសិល្បៈខ្មែរសក្ការៈជាកូនទី2ដែលបានទៅសិក្សានៅសាកលវិទ្យាល័យ Stanford នៅពេលដែលវារៀនបានឆ្នាំទី2វាសួរខ្ញុំតើខ្ញុំមានឯកសារអ្វីដែលអាចតាក់ទងទៅនឹងបទពិសោធន៍ផ្ទាល់ខ្លួននៅក្នុងជំរំភៀសខ្លួនដែរឬទេខ្ញុំយកកាសែតវីដេអូមួយដែលមានចំណងជើងថា Complete ប្រជាជនខ្មែរ Don't forget the Khmer ឲ្យទៅវានេះជាវីដេអូដែលក្រុមអ្នកយកព័ត៌មានពីទូរទស្សន៍សាធារណៈនៅទីក្រុង Iowa Public Television បានទៅថតនិងសម្ភាសផ្ទាល់នៅក្នុងជំរំជនភៀសខ្លួននៅខែឧសភាឆ្នាំ1980បន្ទាប់ពីបានមើលវីដេអូនេះហើយសក្ការៈបានបញ្ចេញទស្សនៈវាតាមរយៈបទនិពន្ធដែលវាបានសរសេរក្នុងក្របខ័ណ្ឌកិច្ចការរបស់វានៅសាកលវិទ្យាល័យ Stanford ដូចខាងក្រោមនេះសម្លេងរបស់គាត់ដូចជាប្រហាក់ប្រហែលទៅនឹងសម្លេងដែលខ្ញុំធ្លាប់ឮប៉ុន្តែពេលឮសូរសម្លេងនេះវាហាក់ដូចជាមានអ្វីមួយដែលទាក់ទាញអារម្មណ៍ខ្ញុំផ្ទៀងស្ដាប់យ៉ាងមែនទែនហើយដោយខំយកចិត្តទុកដាក់ទៅនឹងសម្លេងរបស់អ្នកនិយាយនិងដោយមិនគិតពីពេលវេលាដែលខ្ញុំត្រូវចំណាយទៅលើកិច្ចការនេះទេគាត់និយាយជាភាសាអង់គ្លេសប៉ុន្តែមានតង់ខ្លាំងបន្តិចរៀបរាប់ពីការងារដ៏សែនឈឺចាប់នៅជំរំពលកម្មរបស់ខ្មែរក្រហមយើងចាប់ផ្ដើមធ្វើការពីម៉ោង4ឬម៉ោង5ភ្លឺយើងឈប់សម្រាកនៅម៉ោង11យើងចូលធ្វើការវិញនៅម៉ោង1ល្ងាចហើយនៅពេលយប់យើងត្រូវគេបង្ខំឲ្យធ្វើការដែររហូតដល់ម៉ោង10យប់ហើយជួនកាលដល់ម៉ោង11យប់ក៏មានសម្លេងជាភាសាអង់គ្លេសប៉ុន្តែមានរបៀបស្ទាក់ស្ទើរនិងរដាក់រដប់
ភ្លាមមួយរំពេចនោះឯកសារវីដេអូនេះប្រែទៅថតពីជំរំជនភៀសខ្លួនរួចបញ្ចាំងពីមនុស្សម្នាក់ដែលខ្ញុំប្រហាក់ប្រហែលនឹងជាមុខដែលខ្ញុំធ្លាប់ឃើញនៅក្នុងសៀវភៅរូបថតប្រចាំគ្រួសារយើងប៉ានេះជាប៉ារបស់ខ្ញុំគាត់និយាយជាមួយអ្នកយកព័ត៌មានជាភាសាអង់គ្លេសប៉ុន្តែមានតង់ខ្លាំងជាងសប្តាហ៍ថ្ងៃប៉ុន្តែគឺពិតជាសម្លេងរបស់គាត់ដោយមិនអាចភ័ន្តច្រឡំបានមកប៉ាខ្ញុំនៅក្មេងជាងពីពេលឥឡូវសាច់ស្បែកគាត់រៀងរលោងសក់គាត់ខ្មៅហើយវែងប៉ុន្តែរាងចិញ្ចើមគាត់នៅដដែលនេះជារឿងសង្កតែគួរមិនឲ្យជឿបានពេលបានឃើញវីដេអូអំពីប៉ាខ្ញុំពី20ផ្លាយឆ្នាំមុននៅក្នុងជំរំភៀសខ្លួននៅប្រទេសថៃស្រស់ថ្មីបន្ទាប់ពីគាត់បានរស់នៅអស់រយៈពេល3ឆ្នាំនិង8ខែក្នុងសម័យបដិវត្តន៍ដែលជាសម័យដ៏សែនឃោរឃៅមួយក្នុងប្រវត្តិសាស្ត្របន្ទាប់ពីគេបញ្ចប់កិច្ចសម្ភាសន៍ជាមួយប៉ាខ្ញុំមកឯកសារវីដេអូនេះបន្តនិយាយពីរឿងអំពីជំនុំជនភៀសខ្លួននិងស្ថានភាពរបស់ប្រជាជនខ្មែរនៅទីនោះខ្ញុំខំផ្ទៀងមើលជាបន្ថែមក្រែងលោអាចឃើញគាត់នៅកន្លែងណាផ្សេងទៀតខ្ញុំឃើញគាត់5ដងទៀតជួនកាលព្រមគ្នាជាមួយរូបគាត់ជួនកាលឮតែសំឡេងរបស់គាត់ទេគ្រួសារខ្ញុំទាំងអស់មានគ្នា24នាក់ប៉ុន្តែទាំងអស់គ្នាបានត្រូវស្លាប់ដោយសារការអត់អាហារគាត់និយាយភាគច្រើនប្រជាជនយើងមានទុក្ខព្រួយយ៉ាងខ្លាំងមិនខុសគ្នាពីខ្ញុំទេខ្ញុំមិនដឹងថាអនាគតខ្ញុំនឹងក្លាយទៅជាយ៉ាងណាខ្ញុំយកទីនេះជាទីស្នាក់នៅរបស់ខ្ញុំមិនដាច់កើតពីព្រោះនៅទីនេះយើងមិនអាចរស់នៅបានរាប់ឆ្នាំបានទេប៉ាខ្ញុំដែលខ្ញុំកំពុងមើលនេះមិនបានដឹងថាអនាគតគាត់នឹងប្រែប្រួលរបៀបយ៉ាងណាទេគាត់មិនដឹងថាកូននឹងមានមិត្តភ័ក្តិជាជនអាមេរិកកាំងគាត់នឹងមានមិត្តភ័ក្តិជាជនអាមេរិកកាំងដែលនឹងជួយគាត់ឲ្យចូលរៀននៅមហាវិទ្យាល័យពេទ្យនៅរដ្ឋហាវ៉ៃគាត់មិនបានដឹងដែរទេថាគាត់នឹងបានបញ្ចប់ការសិក្សាហើយក្លាយទៅជាវេជ្ជបណ្ឌិតប្រចាំគ្រួសារនៅទីក្រុង Modesto ហើយគាត់ក៏មិនបានដឹងដែរថាកូនប្រុសច្បងគាត់នឹងក្លាយទៅជាវេជ្ជបណ្ឌិតខាងសង្គ្រោះអាសន្នឬកូនប្រុសម្នាក់ទៀតបានទៅរៀននៅមហាវិទ្យាល័យពេទ្យដែលគាត់ធ្លាប់បានទៅរៀនគាត់ក៏មិនបានដឹងដែរថាកូនស្រីគាត់បានដកស្រង់សម្ដីគាត់ពេលគាត់ធ្វើការសម្ភាសជាមួយអ្នកព័ត៌មានក្នុងឋានៈជាជនភៀសខ្លួននៅក្នុងប្រទេសថៃនាឆ្នាំ1980សាក្រាបានទទួលប្រាក់ឧបត្ថម្ភពីសាកលវិទ្យាល័យ Stanford ឲ្យទៅប្រទេសកម្ពុជាទៅធ្វើការជាមួយអង្គការ NGO ដើម្បីលាតត្រដាងនិងផ្ដល់កិត្តិយសចំពោះជោគជ័យនៃសកម្មជនខាងកសាងសន្តិភាពជាច្រើនរូបនៅក្នុងប្រទេសកម្ពុជាសភៅសាក្រាឈ្មោះភាពមិនចោះចាញ់អបអរសរសើរពីឆាកជីវិតរបស់ខ្មែរអ្នកកសាងសន្តិភាពបានបោះផ្សាយនៅឆ្នាំ2012បាទសូមអរគុណលោកពូនៅថ្ងៃទី17មេសាឆ្នាំ2015សក្តាបានសរសេរនៅក្នុងទំព័រ Facebook វាថា40ឆ្នាំមុនថ្ងៃនេះប៉ាខ្ញុំមានអាយុ24ឆ្នាំ2ឆ្នាំមុននិងគាត់ត្រូវបានបញ្ចប់ការសិក្សានៅមហាវិទ្យាល័យពេទ្យក្នុងប្រទេសកម្ពុជាគឺត្រូវចំព្រមគ្នានឹងពេលឥឡូវនេះតែខ្ញុំត្រូវបញ្ចប់ការសិក្សានៅមហាវិទ្យាល័យពេទ្យខ្ញុំនៅ2ឆ្នាំខាងមុខនេះដែរថ្ងៃនេះជាថ្ងៃខួបកំណើតនៃខ្មែរក្រហមដែលបានចូលកាន់កាប់ប្រទេសកម្ពុជាហើយថ្ងៃស្អែកបន្ទាប់មកគឺជាថ្ងៃដែលគេជម្លៀសគាត់ទៅជំរំពលកម្មនៅខេត្តពោធិ៍សាត់ខ្ញុំហាក់មានអារម្មណ៍ចង់ប្រៀបធៀបខ្លួនឯងទៅនឹងគាត់ហើយជាពិសេសថ្ងៃនេះខ្ញុំគិតតែពីរឿងខ្មែរក្រហមតែបានជម្លៀសគាត់ចេញពីទីក្រុងភ្នំពេញខ្ញុំចង់សរសេរនិងចែករំលែករឿងនេះជាមួយមិត្តខ្ញុំថាថ្ងៃទី17ខែមេសាជាថ្ងៃមួយដ៏សំខាន់ចំពោះខ្ញុំមានអំណរគុណសូមបន្ទោសខ្លួននិងសូមត្រឹមតែសង្ឃឹមថាខ្ញុំអាចមានកម្លាំងស្មើនឹងប៉ាខ្ញុំពេលនោះជានិស្សិតឆ្នាំទី4ដូចខ្ញុំដែរសក្តាបានចូលសិក្សានៅមហាវិទ្យាល័យពេទ្យ Western University of Health Science ហើយសប្តាហ៍ថ្ងៃបានបន្តការសិក្សានៅមន្ទីរពេទ្យ Santa Clara Valley Medical Center ជាឯកទេសខាងគ្រឿងក្នុង Internal Medicine តាំងពីឆ្នាំ2017មកជាច្រើនឆ្នាំមកហើយពេលខ្ញុំរស់នៅក្នុងរដ្ឋហាវ៉ៃខ្ញុំធ្លាប់បានឮរបាយការណ៍មួយនិយាយពីប្រវត្តិរបស់វិជ្ជបណ្ឌិត Alter Gayton ជាវិជ្ជបណ្ឌិត
កែតនបានបញ្ចប់ការសិក្សាពីមហាវិទ្យាល័យពេទ្យ Harvard Medical School គោលបំណងគាត់គឺចង់ធ្វើជាគ្រូពេទ្យខាងវះកាត់ប៉ុន្តែទីបញ្ចប់គាត់បែរជាទៅធ្វើជាសាស្ត្រាចារ្យបង្រៀនខាងសរីរវិទ្យាទៅវិញគាត់បានសរសេរសៀវភៅដ៏ល្បីល្បាញមួយខាងសរីរវិទ្យាឈ្មោះ Textbook of Medical Sociology ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ជាងគេគឺគាត់មានកូន10នាក់ហើយកូនគាត់ទាំង10នាក់បានខ្លាយទៅជាវិជ្ជបណ្ឌិតទាំងអស់គ្នាគឺកូនទាំង10នាក់រឿងនេះបានដកជាប់នៅក្នុងចិត្តខ្ញុំតាំងពីពេលនោះមកមានសុភាសិតខ្មែរយើងមួយចែងថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ហើយខ្ញុំសែនសប្បាយចិត្តនិងមានមោទនភាពក្រៃលែងចំពោះកូនទាំង3នាក់ដែលធ្វើជាវិជ្ជបណ្ឌិតដូចខ្ញុំដែរខាងក្រោមនេះជាអត្ថបទបន្ថែមនិងសង្ខេបពីមនុស្សដ៏កម្រដែលខ្ញុំធ្លាប់បានស្គាល់សង្សារខ្ញុំអាស្រ័យដែលជិះកង់ពីក្រោយខ្ញុំពីភ្នំពេញទៅដល់ព្រំប្រទល់ថៃហើយទទូចហ៊ានដើរឆ្លងទាំងយប់ងងឹតជាមួយខ្ញុំកាត់ព្រៃដ៏មានគ្រោះថ្នាក់ឥឡូវជាប្រពន្ធខ្ញុំជាង35ឆ្នាំហើយក៏ជាម្ដាយរបស់កូនខ្ញុំទាំង3ដែរស្រីឥឡូវធ្វើការជាគិលានុបដ្ឋាយិកានៅក្រុង Modesto រដ្ឋ California វិជ្ជបណ្ឌិតDaniel Solsut ធ្វើការជាមួយអង្គការ ROC បានធ្វើឲ្យជីវិតយើងទាំងពីរនិងជីវិតកូនខ្ញុំទាំង3ផ្លាស់ប្ដូររហូតដល់សប្តាហ៍ថ្ងៃបើគ្មានគាត់សក្កណាកូនទី1របស់យើងពិតជាមិនបានមកកើតនៅស្រុកអាមេរិកទេវិជ្ជបណ្ឌិត Solsut នៅបន្តការងារស្ម័គ្រចិត្តរបស់គាត់នៅប្រទេសផ្សេងទៀតដដែលមីងសុកគឹមដែលបានទទួលទំនុកបម្រុងខ្ញុំនៅទីក្រុងភ្នំពេញមានជំនឿលើខ្ញុំហើយហ៊ានចំណាយលុយតែគាត់មានបន្តិចបន្តួចទិញកង់ឲ្យខ្ញុំនៅឆ្នាំ1979សប្តាហ៍ថ្ងៃរស់នៅជាមួយកូនស្រីច្បងរបស់គាត់នៅទីក្រុងភ្នំពេញកូនប្រុសគាត់ម្នាក់ឈ្មោះដារិតខាយក៏បានបញ្ចប់ការសិក្សារបស់គាត់នៅមហាវិទ្យាល័យពេទ្យនៅរដ្ឋ Hawaii ដូចខ្ញុំដែរវិជ្ជបណ្ឌិតដារិតខាយសប្តាហ៍ថ្ងៃជាពេទ្យប្រចាំគ្រួសារធ្វើការនៅទីក្រុង San Jose មីសូគឹមនៅតែមានសម្រស់គួរឲ្យស្រឡាញ់ហើយនៅមានលក្ខណៈសម្បត្តិរុះរាយដដែលនិងនៅតែរហ័សពីរឿងសើចញញឹមគាត់រស់នៅក្នុងជីវិតមួយពោពេញទៅដោយសិលធម៌ហើយខ្ញុំមិនបំភ្លេចគុណរបស់គាត់ទេទូចជាក្មេងជំទង់ដែលដើរដាក់អង្គប់កណ្ដុរនិងលួចអំពៅមកបំពន់កងជាងយើងបានទៅរស់នៅក្នុងភូមិកំពង់កទួតគាត់មានគ្រួសារនិងកូន5នាក់ពេលខ្ញុំទៅលេងស្រុកខ្មែរម្ដងខ្ញុំតែងតែតាក់ទងនឹងគាត់ជានិច្ចតាមទូរស័ព្ទឬទៅលេងនឹងគាត់តែផ្ទាល់នៅកំពង់កទួតប៉ុន្តែជាអកុសលនៅថ្ងៃអាទិត្យទី20ខែតុលាឆ្នាំ2019ខ្ញុំបានទទួលទូរស័ព្ទពីកូនស្រីនិងកូនប្រុសគាត់បញ្ជាក់ប្រាប់ខ្ញុំថាគាត់បានចូលមរណភាពហើយអាដាមិត្តនិរិពិកាដែលមិនគ្រាន់តែធ្វើមិនដឹងមិនលឺពេលខ្ញុំលួចដួសបបរហត់នៅក្នុងរោងបាយប៉ុន្តែថែមទាំងធ្វើជាអ្នកឃ្លាំងមើលការពារកុំឲ្យគេចាប់ខ្ញុំទៀតផងសប្តាហ៍ថ្ងៃក៏រស់នៅទីក្រុងភ្នំពេញដែរមិនខុសគ្នាពីទូចទេពេលណាខ្ញុំទៅលេងស្រុកខ្មែរម្ដងខ្ញុំតែងតាក់ទងនឹងអាដាជានិច្ចដែរបើលោកអ្នកដែលបានមើលកុនរឿងវាលពិឃាតលោកអ្នកពិតជាបានឃើញការសម្ដែងដ៏មានប្រសិទ្ធភាពរបស់មិត្តខ្ញុំវិជ្ជបណ្ឌិតងៅហាំងយើងចេញពីមហាវិទ្យាល័យពេទ្យតែមួយនៅទីក្រុងភ្នំពេញហើយបន្ទាប់មកយើងបានជួបគ្នាដោយមិនបានគ្រោងទុកនៅជំរំភៀសខ្លួនខៅអ៊ីដាងបងហាំងក៏ធ្លាប់ធ្វើការនៅមន្ទីរពេទ្យព្រះមនីវង្សដែរខ្ញុំមិនដែលនឹកស្មានតតែសោះថាគាត់អាចខ្លាចទៅជាតារាភាពយន្តដ៏ល្បីល្បាញកើតគាត់មិនដែលមានបទពិសោធន៍ជាតួសម្ដែងពីដើមមកទេប៉ុន្តែបែរជាសម្ដែងបានល្អរហូតដល់ឈ្នះបានទទួលពានរង្វាន់ Oscar for the Best Supporting Actor ពេលមួយវិជ្ជបណ្ឌិតងៅហាំងបានឆ្លើយប្រាប់អ្នកយកព័ត៌មានថាគាត់មិនមែនជាតួសម្ដែងនៅក្នុងភាពយន្តទេពីព្រោះរឿងដែលរៀបរាប់នៅក្នុងខ្សែភាពយន្តនេះគឺជារឿងពិតគាត់ថែមទាំងនិយាយថាជារបៀបកំ pl ែងផងថា
គាត់បានទៅរៀនដើរតួកុនពីសាលាខ្មែរក្រហមមិត្តអានដែលធ្វើការក្នុងកងជាងឈើហើយឡើងវាយបង្គប់លើកដំបូលផ្ទះជាមួយខ្ញុំសប្តាហ៍ថ្ងៃរស់នៅទីក្រុងភ្នំពេញដែរខ្ញុំបានជួបមិត្តអាងម្ដងពេលខ្ញុំទៅលេងភ្នំពេញកាលពីយូរមកហើយពេលគិតពីរឿងអតីតកាលឡើងវិញបើខ្ញុំមិនបានជួបបងសុងនិងចំណាំនៅពេលដែលខ្ញុំកំពុងតែមានការអស់សង្ឃឹមនិងសភាពច្របូកច្របល់នៅជំរប់007ទេជីវិតខ្ញុំប្រហែលជាតែតោតល់ច្រករកផ្លូវចេញមិនរួចឡើយការជួបមិត្តខ្ញុំដ៏ចៃដន្យនេះបានផ្លាស់ប្ដូរជីវិតខ្ញុំយើងទាំង3នៅរក្សាទំនាក់ទំនងនឹងគ្នារហូតដល់សប្តាហ៍ថ្ងៃនេះបើទោះជាពេលវេលាបានកន្លងផុតជាច្រើនឆ្នាំមកហើយក្តីមូលហេតុជាច្រើនបានបង្ខំឲ្យខ្ញុំនៅមានសង្ឃឹមថាប្អូនស្រីខ្ញុំសំអាងតែខ្ញុំខំប្រឹងប្រែងធ្វើស្បែកជើងកង់ឡានឲ្យប្រហែលមិនទាន់ស្លាប់នៅឡើយទេមានពេលមួយខ្ញុំបានសុំឲ្យមីងសុគីមទៅរកមើលវានៅភូមិចាមអោខ្ញុំបានទាំងចុះផ្សាយរកវាតាមរយៈសារព័ត៌មាននៅទីក្រុងភ្នំពេញផងបន្ទាប់ពីចុះផ្សាយនេះភ្លាមមានមនុស្សម្នាក់បានទូរស័ព្ទមកខ្ញុំអះអាងថាសំអាងសប្តាហ៍ថ្ងៃរស់នៅឡើយទេហើយថែមទាំងប្រាប់ខ្ញុំពីអាសយដ្ឋានរបស់សំអាងនៅទីក្រុងប៉ារីសទៀតផងខ្ញុំប្រាប់ទៅប្អូនជីដូនមួយខ្ញុំម្នាក់ឈ្មោះគួងដែលរស់នៅទីក្រុងប៉ារីសឲ្យទៅរកសំអាងតាមអាសយដ្ឋានគេឲ្យប៉ុន្តែការអះអាងនេះជាការមិនពិតទេបាទសូមអរគុណច្រើនបាទឥឡូវយើងបានអានចប់មិនតន់ជាស្ថាពរទេយើងបានចប់តាំងពីជំពូកទី1រហូតដល់ជំពូកទី10ហើយនឹងជាពិសេសទំព័រចុងក្រោយសម្រាប់ថ្ងៃនេះយើងនៅមានគេហៅថា storytelling photo storytelling យើងនឹងអានតាក់ទងទៅនឹងកម្រងរូបភាពដើម្បីបង្ហាញពីរូបភាពដែលលោកពូបានលើកយកមកក្នុងសៀវភៅរដូវអត្តអាហារនេះដែរហើយយើងនឹងធ្វើការសាកសួរគាត់ថាតើរូបហ្នឹងជារូបរបស់អ្នកណាហើយរូបហ្នឹងមានទំនាក់ទំនងជាមួយលោកពូយ៉ាងម៉េចអញ្ចឹងយើងនៅសប្តាហ៍មួយសប្តាហ៍ទៀតនៅពេលសប្តាហ៍ក្រោយយើងនឹងgo through យើងនឹងអានរាល់កម្រងរូបភាពទាំងអស់ហើយជាឱកាសមួយសម្រាប់ក្រុមអ្នកអានរបស់យើងក៏ដូចជាប្រិយមិត្តបើសិនមានសំណួរចម្ងល់មានអីដែលឆ្ងល់តាំងពីជំពូកទី1រហូតដល់ទំព័រចុងក្រោយនេះជាឱកាសដើម្បីយើងសួរទៅលោកពូវិជ្ជបណ្ឌិតសៀងសេងនៅពេលសប្តាហ៍ក្រោយបាទអញ្ចឹងលោកគូវិតមានអីចង់សួរលោកពូវិជ្ជបណ្ឌិតសូមអញ្ជើញបាទជាមួយ Gloria បាទ Gloria, you want to go ahead since you read first? Sure. Yeah. I was wondering, first of all, did surviving the Khmer Rouge mold you into a more strict or a more lenient parent? I think it's probably both. Strict in the sense that I felt that my children does not have any past that related to a trauma like I did. Therefore, I believe that they should be smarter than me or able to be more successful than me. And the other part is, you know, after losing so many family members in the past, I would like to keep my family untouched. So in other words, I really appreciate that what I have with me as a family in this present time. Okay, thank you. And how did you instill confidence in your children to succeed? I think they heard some of my story, not the whole story like in the book, but they also been a witness what I did
For instance, they knew that when I first came here, I do not speak a whole lot of English, and later on able to become a doctor. So I think these probably the one that motivate them to be as successful as I am. And they know that even after I work, after I finish my residency, I work really hard. I work day and night, and they know that that ethic that that's probably guide them to be the same as my philosophy. Thank you. That's great. Thank you. Thank you. Wow. Well, Doc, I can't thank you enough for writing the book and also to hear your journey. I'm coming from that generation too, but it's just right behind you, and it is quite a story. To lose a family of 24, that's a steep mountain for you to climb, a journey of life, and it is very difficult to talk about it, either to hear the Some story, which is wow, and also Vimo. But my question is to you is if the journey ever to happen again, would you think you go through it again? How do you feel about that? Well, as much as I know that life that I was with the Pol Pot had taught me quite a bit, but of course I would not want to live through that life again. The reason is because I lost so much, and particularly my family member. So if I were to do it again, I hope I would not have to pass through that killing field, and yet still able to be successful. Yes, and also, a leaf doesn't fall away that far from the trunk, which you refer to your, your daughter and also your son. And once again, congratulations on, that they follow in your footstep, And for you being a father, to see your future generation to be following your path, how do you deeply felt? Like day by day, and also what do you think that you would do differently raising your kid? Well, as I said in the book, while I was in Hawaii, I wish I could find that documentary again, talking about Dr. Guyton, who's initially a medical student and ended up become an author writing a physiology book. He had 10 children, and all 10 of them, are doctor, medical doctor, and different specialty. And that story kind of like stay in my mind all the time while my kid's still young. I say, oh, I hope someday my 3 kids become a doctor. And now that they become a doctor, you ask me how I felt. I feel very, very happy, very, very lucky that my children follow my footsteps. And, the success is not just ended up in me. The success is ended up in my children, and those that's to me is play more important role than myself. So I'm really thankful that I was able to provide the education to my 3 children the way I preferred them to become. Yes. Yeah. Thank you, Doc. Yes. Thank you. អូខេអរគុណ Gloria អរគុណលោកគ្រូវិទ្យដែលបានចោទសំណួរសួរទៅលោកពូវិជ្ជបណ្ឌិតឥឡូវខ្ញុំសូមសួរជាភាសាខ្មែរលោកពូខ្ញុំចង់សួរលោកពូថាតើឯកសារ tab តាក់ទងទៅនឹងកុំភ្លេចប្រជាជនខ្មែរហើយអង់គ្លេសអានថា Don't forget the ខ្មែរហ្នឹងលោកពូរក្សាឯកសារហ្នឹងដល់សប្តាហ៍ថ្ងៃហ្នឹងទេហើយធ្វើម៉េចបានលោកពូបាន tab ហ្នឹងលោកពូបាទកាលពីខ្ញុំនៅជាមួយនឹងនៅជំរំខែវិដាងនៅជាមួយនឹងគ្រូពេទ្យnot គ្រូពេទ្យ nurse ម្នាក់ដែលគាត់នៅក្នុងរដ្ឋ Iowa ហើយនៅពេលនោះគេហៅថា public broadcasting from Iowa
មកត្រឡប់មកខៅដាងមកថតហើយបានគេ interview ខ្ញុំហើយដាក់ title ហ្នឹងថា Don't Forget the Khmer it's a one ជាឯកសារចំនួន1ម៉ោងហើយខ្ញុំមាននៅសល់ tape ហ្នឹងទុកទៅ10ថ្ងៃពេលខ្ញុំដល់អាមេរិកគេផ្សាយរឿងហ្នឹងហើយបាបដែលខ្ញុំស្គាល់ពីដើមមកគាត់ផ្ញើ DVD ហ្នឹងមកខ្ញុំដល់ជា video tape video cassette មកខ្ញុំហើយខ្ញុំបានច្រឡងអាហ្នឹងទៅជា DVD ឥឡូវនេះជា DVD ហើយ digital form នៅក្នុង computer ខ្ញុំ so ជា DVD ដែលខ្ញុំមិនអាចបំភ្លេចបានមើលរឿងហ្នឹងឡើងវិញក៏សំណោះខ្លួនឯងព្រោះជាពិសេសពេលកូនខ្ញុំនិយាយពីរឿងខ្ញុំនៅក្នុងឯកសារហ្នឹងខ្ញុំអាចផ្ញើឯកសារហ្នឹងទៅអូនឯងបានបងប្អូនឯងចង់បាទសង្ឃឹមថាលោកពូផ្ញើមកហើយយើងនឹងចាក់នៅក្នុងកម្មវិធី broadcasting platform យើងដើម្បីចែករំលែកទៅខ្មែរយើងនៅទីក្រុង Long Beach ឲ្យគាត់បានទស្សនាផងបាទអរគុណទុកជាមុនលោកពូបាទខ្ញុំមានសំណួរភ្ជាប់តាក់ទងទៅនឹងរឿងប្រវត្តិរបស់លោកពូដែរខ្ញុំតាមពិតខ្ញុំធ្លាប់សួរម្ដងហើយប៉ុន្តែក្នុងឱកាសនេះក៏ចង់សួររំលឹកម្ដងទៀតថាកត្តាអីដែលជំរុញលោកពូមិនបានរាយរាប់រឿងរ៉ាវដំណើរជីវិតឆ្លងកាត់នៅរបបបល្ល័ង្កពូជសាសន៍ហើយការតស៊ូមកលើទឹកដីថ្មីឯនេះសម្បត្តិនេះប្រាប់កូនសុខចិត្តឲ្យកូនព្យាយាមស្វែងយល់ខ្លួនឯងតាមពិតទៅខ្ញុំមានគំនិតចង់ប្រាប់វាដែរប៉ុន្តែដូចបងប្អូនដឹងស្រាប់ឯកាលណាវានៅក្មេងនៅតូចខ្ញុំជឿថាវាស្ដាប់យើងក៏មិនយល់ដូច្នេះខ្ញុំមានចិត្តអំពឹងថាចាំឲ្យវាធំតិចសូមខ្ញុំប្រាប់ទៅវាប៉ុន្តែដល់ពេលវាធំតិចវាកាន់តែរវល់ឡើងក្នុងការសិក្សាដែលវាទៅធ្វើការសិក្សាដូច្នេះខ្ញុំគ្មានពេលទៅធ្វើណាមួយខ្ញុំក៏រវល់ខ្លួនឯងដែរដូច្នេះមិនដែលបានធ្វើយូរម្ដងពេលនៅក្នុងពេលយើងញ៉ាំបាយជាមួយគ្នាជួនកាលខ្ញុំនិយាយពីរឿងហ្នឹងប៉ុន្តែយើងមានពេលតិចពេកហើយជាពិសេសជួនកាលពិបាកដែរគឺថាយើងចាប់ដើមនិយាយរឿងហ្នឹងព្រោះរឿងនេះរឿងកំសត់មែនតើហើយយើងមិនអាចទៅថាកំពុងតែញ៉ាំបាយហើយនិយាយរឿងហ្នឹងកើតគឺថានិយាយវាមិនរួចហើយបើយើងចង់រកពេលស្ងាត់បញ្យល់កូនយើងក៏បរោវាអត់មានពីព្រោះវាក៏រវល់យើងក៏រវល់ដូច្នេះហើយរហូតដល់សភៅចេញបានវាបានឃើញសភៅហ្នឹងបានវាដឹងពីមុនសភៅចេញអត់បានដឹងរឿងទាំងអស់ហ្នឹងគ្រាន់តែដឹងថាខ្ញុំមកជាជនភៀសខ្លួនមិនសូវចេះអង់គ្លេសហើយបានខំរៀនរហូតដល់បានទៅជាវិជ្ជបណ្ឌិតហើយវាដឹងរឿងអស់ហ្នឹងប៉ុន្តែបើតើដឹងរឿងដែលជាគេហៅថាលំអិតគឺថាអត់បានដឹងទេបាទសូមតបភ្ជាប់ជាមួយនឹងអ្វីដែលលោកពូបានបញ្ជាក់មិញដែរគាត់ដឹងនៅពេលដែលសភៅលោកពូចេញជាផ្លូវការអញ្ចឹងចង់សួរថាតើសភៅលោកពូចេញជាផ្លូវការហើយគាត់បានអានសភៅលោកពូនោះនៅឆ្នាំណាហើយក្រោយពីដែលគាត់បានអានសភៅលោកពូហើយតើពួកគាត់ទាំង3ហ្នឹងគាត់សម្ដែងទឹកមុខក៏ដូចជាទឹកចិត្តមកលោកពូហើយអ្នកមីងជាឪពុកម្ដាយហ្នឹងយ៉ាងម៉េចដែរលោកពូអាចចែកពីអារម្មណ៍ផ្ទាល់នៅពេលហ្នឹងបានទេបាទសភៅនឹងចេញនៅឆ្នាំ2017បាទ2017សភៅជាភាសាអង់គ្លេសពួកវាអត់ចេះមើលអក្សរខ្មែរមានកូនខ្ញុំកូនស្រីចេះមើលអក្សរខ្មែរខ្លះកូនស្រីខ្ញុំចេះមើលប្រហែលជា Gloria ដែរបាទដឹងតែជួនកាលមើលហើយស្ដាប់អត់បានមិនដឹងចង់និយាយតាមម៉េចគាត់បានមើលបានប៉ុន្តែបន្ទាប់ពីខ្ញុំផ្ញើសភៅទៅកូនខ្ញុំទាំង3នាក់ហើយបន្ទាប់ពីគេអានហើយវាទូរស័ព្ទមកខ្ញុំវិញថាបានអានសភៅហ្នឹងហើយប៉ុន្តែมันបាននិយាយស្អីឲ្យដល់ឯងគ្រាន់តែចង់ប្រាប់ខ្ញុំថាគាត់អ្នកទាំង3ហ្នឹងបានអានសភៅខ្ញុំចប់ខ្ញុំក៏មិនចង់ជីកឬគល់ច្រើនពីរឿងថាពោះជួនកាលរឿងនេះរឿងកំសត់ទេខ្ញុំមិនចង់ឲ្យមានការចរចារវាងកូនខ្ញុំនិងខ្ញុំតាក់ទងរឿងកំសត់ពេកនៅពេលហ្នឹងព្រោះឥឡូវពួកគេទាំង3ហ្នឹងបានដឹងរឿងហ្នឹងរួចទៅហើយសូមខ្ញុំក៏មិនបានលើករឿងហ្នឹងចូលតាំងពីហ្នឹងមកគឺថាខ្ញុំមិនដែលលើកពីរឿងសភៅហ្នឹងដែរប៉ុន្តែកូនស្រីខ្ញុំឧស្សាហ៍ប្រាប់ប៉ុន្តែកូនប្រុសខ្ញុំដែរកូនទាំងកូនទាំង3ជួនកាលគេមានពួកម៉ាក់របស់គេហើយគេប្រាប់ទៅពួកម៉ាក់គេថាអូឪពុករបស់គេសរសេរសភៅនេះហើយ
ដល់ចឹងទៅជួនកាលគេទៅសេមកខ្ញុំឲ្យខ្ញុំគេហៅថាទៅសេសញ្ញេនៅលើសភៅផ្ញើទៅពួកម៉ាក់គេចូលខ្ញុំធ្វើអញ្ចឹងជួនកាលជាពិសេសខាងសក្ការៈគឺប្រាប់ពួក residency គេនៅ Santa Clara ឲ្យគេនាំគ្នាទៅទិញសភៅខ្ញុំមកយកមកមើល so ដឹងខ្ញុំយល់ថាសភៅនេះមានអត្ថប្រយោជន៍ខ្លះទៅលើកូនខ្ញុំបាទសូមអរគុណមុននឹងជូនទៅ Gloria ជាមួយនឹងលោកគ្រូវិទ្យវិញសូមភ្ជាប់សួរទៅចេះតែប្រតិកលាគ្នាលោកពូសំណួរនេះវារៀងទូទៅបន្តិចវាអាចឃ្លាតចេញពីសាច់រឿងអ្វីដែលយើងកំពុងតែសាកសួរនេះប៉ុន្តែខ្ញុំគិតថាជាចំណុចមួយចង់សូមសួរយោបល់ពីលោកពូគិតថាក្នុងនាមជាឪពុកម្ដាយមីមីងយាយតាដែលបានឆ្លងកាត់របបបល្ល័យពូជសាសន៍ខ្មែរក្រហមប៉ុលពតហ្នឹងយើងគួរតែជម្រាបរឿងហ្នឹងដល់កូនចៅយើងដើម្បីឲ្យគាត់បានដឹងឬក៏យើងមិនគួរនិយាយអ្វីដែលយើងបានឆ្លងកាត់ហ្នឹងដើម្បីឲ្យគាត់ដឹងគិតថាជារឿងទុកសោកសង្វេងលំបាករបស់យើងឲ្យគាត់ដឹងតើមួយហ្នឹងពីរហ្នឹងមួយការប្រាប់ហើយនឹងមិនប្រាប់ហ្នឹងតើវាអាចមានគុណសម្បត្តិនិងគុណវិបត្តិមិនលោកពូអាចជួយបញ្ជាក់ចំណុចពីរហ្នឹងតិចបានទេលោកពូបីទៅលើបទពិសោធន៍អ្វីដែលលោកពូបានឆ្លងកាត់ខ្លួនឯងផ្ទាល់ផងបាទដូចបងប្អូនយើងទាំងអស់គ្នាដឹងហើយគឺថាមនុស្សរាប់លានអ្នកស្លាប់ដូច្នេះអ្នកដែលស្លាប់អត់អាចទៅសេសភៅពីរឿងគាត់របស់គាត់មកឲ្យកូនចៅរបស់គាត់បានទេដូច្នេះអ្នកដែលអាចសរសេរសភៅបានគឺថាអ្នកដែលនៅរស់អ្នកខ្លះនឹកថាអូរឿងនឹងដូចតែគ្នាពីព្រោះគេនិយាយពីរឿង killing field ហ្នឹងគឺថាពួកកុម្មុយនីសសម្លាប់ខ្មែរយើងសម្លាប់កូនចៅយើងបង្អត់បាយយើងតាមពិតមិនអញ្ចឹងទេបើបងប្អូនយើងមើលមែនតើគឺថាសភៅរបស់ខ្ញុំគឺថាពិតជាខុសគ្នាពីសភៅដែលបើសិនជាសរសេរដោយឪពុកម្ដាយបងប្អូនពីព្រោះរឿងរបស់យើងខុសប្លែកពីគ្នាមិនមែនដូចគ្នាទេដូច្នេះខ្ញុំជឿថាគួរបើសិនជាអាចទៅបានជាពិសេសឧបមាថាឪពុកម្ដាយយើងគាត់អត់អាចសរសេរបានគឺថាបើសិនយើងអាចធ្វើកើតបើគាត់អាចនិយាយរឿងហ្នឹងប្រាប់ឲ្យយើងបានយើងសរសេរសភៅនឹងជាអង់គ្លេសខ្ញុំបានឃើញខ្ញុំមិនបានឃើញកូនខ្មែរម្នាក់ដែលបានសរសេរសភៅពីរឿងឪពុកម្ដាយរបស់គាត់ខ្ញុំជឿថាជាការសំខាន់ពីព្រោះបើយើងមិនអញ្ចឹងមិនធ្វើអញ្ចឹងទេដល់ពេលម្ដាយពុកយើងស្លាប់ទៅគឺថាយើងអត់ដឹងជីវប្រវត្តិពិតប្រាកដរបស់គាត់សូមខ្ញុំសង្ឃឹមថាបងប្អូនយើងដែលបានឃើញសភៅខ្ញុំគឺថាយកសភៅខ្ញុំទៅឲ្យគាត់មើលគាត់ប្រហែលជាមានកំណត់ថាអូរឿងរបស់គាត់ប្រហែលជាកំសត់ជាងរឿងរបស់Dr. Seng ទៅទៀតឬក៏រឿងរបស់គាត់ខុសប្លែកពីDr. Seng ពីព្រោះយ៉ាងម៉េចសូអាហ្នឹងជាការសំខាន់ណាស់សម្រាប់បងប្អូនយើងជាន់ក្រោយបាទសូមអរគុណលោកពូអ្វីលោកពូបកស្រាយមិញក្នុងនាមជាឪពុកម្ដាយក្នុងនាមដែលជាអ្នកបានឆ្លងកាត់របបហ្នឹងហើយចង់ចែករំលែកមិនត្រឹមតែដល់កូនចៅយើងទេទៅដល់ក្មេងសកលកុយផ្សេងទៀតដើម្បីឲ្យដឹងពីរបបបល្ល័យពូជសាសន៍ហ្នឹងយ៉ាងម៉េចជាពិសេសគឺបទពិសោធន៍របស់លោកពូផ្ទាល់ដែលបានឆ្លងកាត់ពីរបបហ្នឹងអញ្ចឹងខ្ញុំចង់សួរទៅដល់លោកគ្រូវិទ្យជាមួយនឹង Gloria វិញក្នុងនាមគេហៅថា younger generation លោកគ្រូវិទ្យយើងក្នុងនាមដែលយើងជាទោះបីជាលោកគ្រូបានឆ្លងកាត់នៅក្នុងរបបហ្នឹងកើតនៅក្នុងរបបហ្នឹងតែមែនប៉ុន្តែយើងនៅតូចយើងអត់សូវដឹងអីដែរចុះបើសិនឪពុកម្ដាយប្រាប់រឿងគាត់ដែលគាត់ឆ្លងកាត់ក្នុងរបបហ្នឹងហើយនឹងគាត់មិនប្រាប់តើលោកគ្រូវិទ្យគិតថាមួយណាល្អជាងវាប្រាប់វាល្អដែរមកពីយើងមិនចង់ឲ្យភាពថា story និងឆាកជីវិតនឹងវាទៅបាត់ណាខ្ញុំចង់ឲ្យចំនួន next generation to know a little bit ប៉ុន្តែខ្ញុំតែនៅសួរបាក់នឹងប៉ាដែរពីរឿងនេះមួយទីប៉ុន្តែគាត់មិនអាចដូចថានិយាយមកដូចថាក្បោះក្បាយដោយថា doctor យើងសោះគាត់ចិត្តតែនិយាយមួយម៉ាត់ពីរម៉ាត់ក៏ឈប់ទៅហើយប្រហែលគាត់ជឿចុកចាប់ទៅក៏មិនដឹង I don't know ប៉ុន្តែខ្ញុំតែនិយាយអត់ចង់ដេញដោលជាការមកពីខ្លាចគាត់មាន PTSD ខ្ញុំអត់ដឹងដែរចឹងទៅ
Yes, but that law, but parent art dây prep code prep child bị rừng cho nó because that's the best thing to do. From doing this book reading, you have an idea, but my mom probably probably video documentary. So I got coi nâng thought video got vậy đó, dân bà chậm đầu đó. Chẳng tới probably make them feel more comfortable. Yeah, so probably that's the best thing. Nhưng chưa bao giờ chưa tu ở bên đây nè, về mới sập hơi nắng, nhưng chưa quạt nắng cát, hôm nay về hôm nay cái bông mơ quạt nắng cát nhớ người là ô cao anh đang nóng nè hướng anh trẻ, anh đang dương ai đăng về rương bạc quạt của nắng. Bạn. Gloria, could you share with us why you try to find out from your mom regarding what your mom gone through during the genocide? Well, sorry. It's fine. Well, growing up, my mom was pretty open with me about her past and just surviving the Khmer Rouge. And I actually started learning more after high school about her life, and I started becoming more interested in finding out more and asking her more questions and writing things down. I think it's very important that we understand what happened to our families and the motherland. And when I was younger, I wasn't as interested. I remember thinking like, oh yeah, same story, it was kind of looked down upon, I guess, when I was younger, because like with my friends and stuff, we were all Cambodian. All my friends were Cambodian growing up, and we were all poor. We lived in the ghetto, and we were just, honestly, personally, I was a little embarrassed to be Khmer. But growing up, I embraced my culture, I embraced being Khmer, and I've come to really love my culture and where my family came from. And I think it's very important that we spread the message of, the survival story of Cambodians. And I would really like to document my mom's life story. And if I could write a book someday, I would. I just don't know if I have the time to dedicate myself to, asking her these personal questions and opening up these feelings that, I don't know, might be kind of sensitive for her to relive. But I do think it's very important to remember the history of the Khmer Rouge regime in Cambodia. Yeah. Gloria, I strongly urge you this. If sometime if you want to write a book, you cannot just like sit down and write the whole book. There's no way you would do that. So the best thing to do is if you have any conversation with your mom and your mom telling you something pertaining to that part, write it down, because you're going to forget it. So you keep writing down and put over the years, you will find out multiple story on that book, and then you can expand it from that. So that's my advice to you. Thank you. My personal fear is that I wouldn't be able to convey her feelings in a book. I really would like to be able to convey her feelings and like what it was like for her, and the imagery and things like that. It seems like without my own personal experience, it's almost impossible. But I at least would like to write down what I can about what she can tell me. As you know, most of the time the parents are not open about this, and the reason is quite clear, because number one, they don't want you to hear about that because it's too much, and number two, when they open that, they also hurt themselves too. So those are the things that they don't want to open to you. But I think at one point, if you're able to do that, boy, if you were to be able to write, I'm sure, if assume that you was able to write a book for your mom and you show to your mom, you know how happy she will be. She will be very, very happy to hear that. Yeah. Right. បាទសូមអរគុណច្រើនលោកគ្រូវិទ្យជាមួយ Gloria ដែលបានចែកម្លែករឿងផ្ទាល់ខ្លួនពួកអីយើងចង់ឮពីខាងគេហៅថាជាខាងផ្នែកអាណាព្យាបាលឪពុកម្ដាយហើយយើងក្នុងនាមជាកូនបាទអញ្ចឹងយើងបានពីជ្រុង
ល្មមដែលអាចអ្នកទស្សនារបស់យើងអាចយកទៅពិចារណាថាតើយើងគួរតែចាប់ផ្ដើមទម្លុះរឿងរ៉ាវដែលយើងមានដែលកប់ទុករយៈពេល30-40 ឆ្នាំមកហើយហ្នឹងដើម្បីឲ្យកូនយើងបានដឹងបានជ្រាបពីដំណើរដ៏ជូរចត់ឆ្លងនៅគ្រប់គេហៅថាឧបសគ្គជាច្រើនរហូតមកដល់ពេលនេះបាទអញ្ចឹងចំពោះខ្ញុំពេលខ្លះខ្ញុំមានអារម្មណ៍គិតថាហេតុអីបានជាខ្មែរយើងឆ្លងកាត់នៅរបបដ៏យងខ្នងដ៏ប្រេយផ្សៃសម្រាប់ខ្មែរជាតិសាសន៍គ្នាឯងបើសិនយើងគិតអញ្ចឹងយើងមានអារម្មណ៍ down មែនតើប៉ុន្តែយើងត្រឡប់ទៅមកជ្រុងម្ខាងទៀតខ្មែរយើងមិនមែនតែមានអានឹងណាខ្មែរយើងក៏ជាអ្នកពូជកសាងអង្គរកសាងប្រាសាទរាប់ពាន់ហើយយើងជាអាណាចក្រយើងធ្លាប់ជា empire ខ្មែរ empire ដែលមានទឹកដីធំទូលាយអីចឹងទាំងអស់ហ្នឹងសិតតែជារឿងកើតឡើងពីមួយចំនួនទៅមួយចំនួនវាមានអាក្រក់វាមានល្អអញ្ចឹងកាលណាយើងមើលឃើញតែអ្វីដែលអាក្រក់ធ្វើឲ្យយើងមានអារម្មណ៍ថាមិនសប្បាយចិត្តនឹងទទួលស្គាល់ថាយើងជាខ្មែរជួនកាលគេសួរថាអ្នកឯងជាខ្មែរខ្ញុំមិនខ្មែរខ្ញុំជាចិនទេខ្ញុំជាវៀតណាមទេបាទប៉ុន្តែយើងគួរតែសិក្សាពីប្រវត្តិសាស្ត្រយើងឲ្យបានគ្រប់ជ្រុងជ្រោយប្រទេសណាក៏ដូចប្រទេសណាតែតែឆ្លងកាត់នៅសង្គ្រាមនៅអាការឆ្លោះគ្នាបែកបាក់គ្នាប៉ុន្តែក៏វាមានចំណុចជ្រុងល្អចំណុចមិនល្អអញ្ចឹងយើងសិក្សាឲ្យបានគ្រប់ជ្រុងជ្រោយទៅយើងនឹងអាចថ្លឹងថ្លែងហើយយើងដឹងថាខ្មែរយើងមិនមែនតែពីរឿង killing field ទេយើងមានអីជាច្រើនល្អដើម្បីបង្ហាញទៅពិភពលោកពីជាតិសាសន៍របស់យើងដ៏មានគេហៅថាទេពកោសល្យមានស្នាដៃដ៏ផូរផង់ដែលពីសម័យដូនតាយើងកសាងប្រាង្គប្រាសាទអង្គរវត្តអាមេរិកកាំងបារាំងអង់គ្លេសមិនទាន់ធ្វើអីបានដូចយើងឡើយណាយើងធ្វើបានណាបាទអញ្ចឹងយើងគួរតែមោទនភាពហើយអ្វីដែលវាកើតឡើងហើយអានោះគឺជាប្រវត្តិសាស្ត្រយើងជាយើងសិក្សាស្វែងយល់ពីវាកុំឲ្យវាកើតឡើងម្ដងទៀតបាទនេះជាចំណុចមួយដែលខ្ញុំមានមោទនភាពខ្លួនឯងជាខ្មែរទោះបីជាខ្ញុំរស់នៅស្រុកខ្មែរក្តីខ្ញុំទៅណាក្តីហើយខ្ញុំមករស់នៅអាមេរិកក្តីគឺខ្ញុំតែងតែមោទនភាពជាខ្មែរហើយចូលរួមធ្វើអ្វីដើម្បីបង្ហាញពីអត្តសញ្ញាណខ្មែរយើងដោយអ្វីដែលយើងបានកំពុងធ្វើចូលរួមនេះហ្នឹងហើយអានោះគឺជាការទូងស្គរបង្ហាញពីអត្តសញ្ញាណខ្មែររបស់យើងហើយដើម្បីជាមរតកជាការឲ្យកូនចៅយើងសកលក្រោយហ្នឹងគាត់បន្តយល់ដើម្បីបន្តវេនពីយើងតទៅទៀតនៅពេលដែលយើងចាស់ទៅបាទអញ្ចឹងខ្ញុំសូមជូនទៅលោកគ្រូវិទ្យហើយនៅ Gloria វិញខ្ញុំដូចជាច្រើនជាងគេថ្ងៃនេះបាទ Correct, Gloria. Okay, I just have one more question. Okay. When and how often did you visit Cambodia with your children? When did you first take them there, and how often did you take them there? Well, actually, I probably went there at least 6 or 7 times. And interestingly, sometimes, you know, when you are a physician, your time frame and my daughter time frame is not going to be together. And I plan to do that very difficult. I was able to take my both of my kids, my middle and my youngest one, during one of their medical mission. And then later on, I was able to get my daughter to one of my medical mission. The rest is we went to visit Cambodia together, but my daughter was able to stay there a little bit longer than me because she received the grant from Stanford to do all the study there, and ended up writing a book that I also translate that book too, and therefore my daughters really acquainted to our culture a lot better than my son. My middle son went to Cambodia only once. My oldest never got a chance to go. I guess because when they were young, I was still poor. And when they are older now, they graduate and I'm very busy. So therefore the time frame was not the right time. There's one time he did ask me to go with his partner, but then I was not able to make that time, which now I'm really regretted. You know, every time I think about that, I say I should have dropped my work here and went with my son. And it turned out that my son did not go either because I did not go. So I regret that time. Thank you. Thank you. Yes.
Well, I'm just like Gloria. I didn't learn more about my culture, which is Cambodian, until later after high school. Before that, I guess it wasn't timing for me to learn, or I'm not receptive to it. But after actually 2 years into college, I visited Cambodia, and then that's when I fall in love with my own country. Go to the countryside, seeing how they live and stuff, and then I come back and then I realize that I need to do more for my people because it's much needed. So I go there every year since 2000 until 2013. I met my wife. Yeah, yeah, and it's very beautiful. So my dad. So what my question is, by leading to that, is that, doctor, what compelled you to do more for your country, and what organization that you belong to, that you see that why you start the organization? That's my question. You know, there is a word that stick in my mind all the time. The word Topf is a little bit more stronger than the word home to me. Topf is something that the place that gave birth to me, the place that raised my parent, my grandparent, and raising me, and therefore should not be a place that I should forget. And that's number one. Number two is that went through the living through the hard time, made me realize that now I'm no longer suffering that hardship. You know, I'm significantly better than majority of the people in Cambodia, and I have a strong feeling that I need to do something in return to my country, and that what prompted me to do the medical mission. The medical mission that I did as multiple. I prefer to do the mission just by myself because I will be the boss. You know, I pick the place where I go, how long I stay, and I can pick somebody that I know to go. And that's the advantage of doing that. But the disadvantage is like you do not have a whole lot of money to bring in to go each time. Therefore, you have to end up spend a lot of money on your own. But if you do in a larger group, like especially Chopper, I was involved in Chopper a long time. When we start Chopper, we plan to create this organization just to know who are the Cambodian doctor in the United States, particularly in California. But then later on, this organization grew, and then in 2010, we start doing that mission, and it turned out to be very successful. And then we continue to do that. Unfortunately, I live too far away from. Well, it's only 6 hours, but the distance is the one that made me not able to become an active member in doing the Chopper. I still involved with Chopper in terms of like when they need something for me to do, and in my capacity, I will do it. For instance, I went with them a few times that not a few times, a lot more than a few times with them. And if you ask me what organization I joined right now, Chapa is probably the best organization. Now, one time, like 2 years ago, I went there because I feel that I want my local community to know about Cambodia. So I recruit doctor from Doctor Medical Center in Modesto to go with me to Cambodia. And it turned out to be very good because my daughter was there too. And my daughter was able to assist many surgical procedures there, and to see the level of our education there and here, and also opened my eye too. Like, wow,
I could be one of the persons sitting there doing the surgery, you know, and therefore it's very grateful. I really there's nothing that can explain that. I can tell you sometimes there are people that criticize me and criticize my organization, like Chapa say that if I go there and the patient, let's say the patient have diabetes, chronic disease, you go there and give the medication to them and one time, and then you come back home and the next year you go, and that person is not going to receive the medication for 1 year. And what the point of doing that? But people don't understand when they go see the people there that walk miles after mile to come for maybe like 30 pills of Tylenol, you know, and for us it's nothing. For them, they put their hand over their head. Crazy. Yes, yes, it is. It's a blessing to see that. You cannot describe it. Yes, yes. That's a self-reward. Yeah, I understand. Very, it, very yes. good. Yeah. You work hard though. You work hard. I mean, in the morning till dawn, and dawn till dusk. But then after that, when you leave Cambodia on the plane, you feel like I did something right. I did something. So that's a good feeling. ចំពោះតកតងចំណុចនេះខ្ញុំកាលនៅក្មេងៗកាលសម័យហ្នឹងពេលយើងអត់មានអីញ៉ាំហើយយើងគេហៅថាទៅងើពីអាប៉តមកហើយយើងស្គមស្គាំងយើងកុំថាឡើយពេលហ្នឹងឃើញពួកសូវៀតអីមកអញ្ចឹងណាមកយើងឃើញគេមកទៅគេមកចាប់ដៃយើងគេមកអង្អែលក្បាលយើងមានអារម្មណ៍កក់ក្ដៅហើយយើងមានអារម្មណ៍ខ្ញុំនៅតូចផងអត់តន់ចេះគិតផងមានអារម្មណ៍ថាចិត្តសាសគេមកជួបយើងមានអារម្មណ៍ថាសប្បាយដូចមានអារម្មណ៍កក់ក្ដៅមែនទែនហើយអានេះគាត់គេមកគេធ្វើកិច្ចការអីគេទៅយើងឃើញណាពួកអីយើងគិតថាកដៅកដែងហើយទី1ទី2យើងកំពុងតែជួបនៅបញ្ហាអត់ឃ្លានបាទប៉ុន្តែកាលហ្នឹងគេមានយកទៅដោះគោមកទៅដោះគោដូចដុំបាទមកឲ្យចែកឲ្យញ៉ាំនេះសប្បាយចិត្តមែនទែនហើយតាមពិតខ្មែរយើងមានទំនៀមទម្លាប់ជាប្រពៃណីដ៏ល្អមួយដែលយើងពីមុនមកការទៅសួរសុខទុក្ខគ្នាកុំថាឡើយមានរបស់អីឲ្យអាការសួរសុខទុក្ខគ្នាហ្នឹងគឺជាការផ្ដល់នៅកម្លាំងចិត្តគឺជាការផ្ដល់នៅសេចក្តីអាណិតស្រឡាញ់ក្នុងនាមដែលយើងឈាមជ័រជាខ្មែរដូចគ្នាហើយក្នុងនាមយើងជាមនុស្សជាតិដូចគ្នាបាទអានេះយើងអត់គិតពីអ្វីដែលមានអីយកទៅទ្របដៃឯងថាប៉ុន្តែអាអស់ហ្នឹងខ្ញុំគិតថាវាជារឿងបន្តបន្សំទេប៉ុន្តែអ្វីដែលសំខាន់អាការលះបង់ពេលវេលាធ្វើដំណើរឆ្លងកាត់មហាសមុទ្រជិះយន្តហោះមកចិត្តមួយថ្ងៃបានទៅដល់ស្រុកខ្មែរហើយយើងក្រុមគ្រូពេទ្យរបស់លោកពូជាមួយឆាប៉ាអីទៅទាំងអស់ហ្នឹងគឺសិតតែលះបង់នៅគេហៅថាទាំងកម្លាំងចិត្តកម្លាំងកាយហើយធនធានលុយខ្លួនឯងទៀតដើម្បីទៅបាទហើយអ្វីដែលសំខាន់គឺគាត់ទៅហ្នឹងបើសិនអត់ធ្វើអីក៏យើងមានអារម្មណ៍ថាខ្មែរយើងទោះបីជានៅទីណាក៏ដោយក៏អត់ភ្លេចគ្នាដែរនៅតែមានឱកាសមកផ្សារភ្ជាប់ចំណងសួរសុខទុក្ខគ្នាអីដល់គ្នាហើយអ្វីដែលអស្ចារ្យទៀតគឺមកផ្ដល់ជាថ្នាំមកផ្ដល់ជាការព្យាបាលអីទៀតអាហ្នឹងគិតថាតម្លៃកាន់តែធំធេងថែមទៀតអញ្ចឹងបានការណាយើងធ្វើសម្បូរណាស់អ្នកដែលគេរិះគន់អ្នកគេថាអញ្ចេះថាអញ្ចោះប៉ុន្តែជួនកាលអ្នកហ្នឹងមិនទាន់បានធ្វើអីដើម្បីជួយទៅដល់សង្គមជាតិខ្លួនឯងផងបានមកត្រឹមតែនិយាយបានមកត្រឹមថាអញ្ចេះថាអញ្ចោះខ្ញុំដូចអ្វីដែលពួកយើងដែលបានកំពុងធ្វើនេះជួនកាលមានគេរិះគន់គេថាពួកនេះស្មាននេះអត់តដេកអត់ពូនេះនៅកម្មវិធីនៅក្នុងផ្សព្វផ្សាយអីឡើយប៉ុន្តែអានេះជាការលះបង់របស់យើងគិតថាការចូលរួមគ្នាម្នាក់បន្តិចហ្នឹងដើម្បីឲ្យសង្គមយើងព្រោះយើងចង់ឲ្យសង្គមយើងមានការផ្លាស់ប្ដូរមានការរីកចម្រើនហើយដើម្បីធ្វើអីដើម្បីជារឿងល្អសម្រាប់ជាគំរូដល់កូនចៅយើងទៀតផងបាទខ្ញុំចំពោះខ្ញុំគ្រប់គ្រងខ្ញុំសាទរហើយខ្ញុំមានតែលើកទឹកចិត្តអ្វីដែលអាចចូលរួមជួយបានជួយដើម្បីឲ្យសកម្មភាពរបស់លោកពូក៏ដូចជាក្រុមលោកពូអង្គការលោកពូហ្នឹងបន្តបេសកកម្មតទៅមុខទៀតជាពិសេសនៅពេលដែល COVID-19 ហ្នឹងវាសាបរលាបពីភពផែនដីទៅបាទ Yeah, and also I would like to join your trip too if I could. My next question is this, you are a classmate of Dr. Hang Noor. Yes. Also, you get to meet him again in Kai Dang. Not only that, you buddy with him here.
And once a movie came out as a big picture in movie theater, did you go watch it? And how do you feel? Do you think that movie portrayed the real life of what you went through? I'm not quite sure when was the time that the movie was out. I forgot about that, but I never watched that movie when it was out. I watched the movie on the video cassette at that time later on. I still have one CD right now. I bought that because DVD because it's dear to me. I think one of the best of all the movie that was done about the killing field. Nothing compared to that movie. That's just my personal opinion. Not to say that the other movie is not good, but I'm just saying that it's maybe because Ngao Hang in the end he's a person that I knew. But we talked about that after the movie. I talked to Ngao Hang. I told him that the story was not as what should I say? If they're talking about starvation, I do not see they portray starvation the way I saw it, the way Ngao Hang saw it. And then he told me that, yes, the reason is because when you produce a movie, you want to make sure that people will come and see your movie. If your movie is significantly, really, I guess, to the point, they might not be able to get the people to watch the movie. So they want just in the middle, a little bit sadness, but also a little bit of touchiness too. So that's what he explained to me. So he knew that it was not as real as he wanted, or as I wanted. It's not that. And you probably, those people that watch that movie probably say the same thing. You know? Yes. I've seen the movie and I learned a lot, but it's night and day when I read the book and see that movie. Your book, I'm saying, I read your book and watch that movie is night and day. So thank you, Doctor. Yes. That book is also about friendship too, as you know. So they emphasize the friendship a little bit more than just the killing itself. Yeah, with Sydney. Yeah, with Sydney. Yes. Okay, Gloria, last call before we end up and get some point to take away from Dr. Seang Seng. I don't have any more questions. I'm going to save it for the last class, but I just want to say thank you so much for sharing your story with us. And it's really been a wonderful experience being able to hear your story and hearing, not only reading your story, but getting to know more by asking you questions. And thank you so much for taking the time to talk to us. You can tell, Gloria, this story also mean quite a bit to me. I mean, even like when I read the letter of my son, I choke up because this is nothing in Khao Dang or in the killing field, but just a letter of my own children also can brought me tears. And I'm so thankful that I was able to do that. There's so many letters that I received from my children, but I can't put anything in there, too many. So that's why I picked only one letter each to put in the book. So it's quite touchy, that last epilogue to me, as touchy as the life that I was in the starving season. Thank you for. បាទអរគុណលពូអញ្ចឹងសូមតាក់ទងទៅនឹងទំព័រចុងក្រោយនេះលពូមានអីសម្រាប់ពួកយើង take away ពីទំព័រចុងក្រោយសូមអញ្ជើញលពូបាទខ្ញុំជឿថានៅក្នុងចម្ពោះចុងក្រោយរបស់សភៅខ្ញុំនឹងគឺថាខ្ញុំលើកឡើងពីការតស៊ូរបស់ខ្ញុំនៅសហរដ្ឋអាមេរិកថ្មីត្បិតតែទំព័រនឹងវាខ្លីមែនប៉ុន្តែខ្ញុំចង់បញ្ជាក់បងប្អូនយើងថាចំណងដែលចង់ចូលរៀនមហាវិទ្យាល័យពេទ្យហ្នឹងគឺឡើងវិញហ្នឹងគឺមិនងាយទេវាត្រូវការមានការអត់ធន់និងតស៊ូយ៉ាងខ្លាំងដើម្បីឲ្យបានចូលរៀននៅមហាវិទ្យាល័យពេទ្យខ្ញុំអសាឮគេនិយាយថាកាលណាយើងមានការតស៊ូគឺថាយើងចង់ធ្វើអីក៏បានដែរតាមពិត
ពាក្យហ្នឹងមិនជាការពិតទេបាទមិនមែនថាយើងចង់ធ្វើប្រធានាធិបតីនៅស្រុកអាមេរិកយើងខ្លាយទៅជាប្រធានាធិបតីស្រុកអាមេរិក No ដែលពាក្យហ្នឹងចំពោះពាក្យខ្ញុំគឺថាពាក្យហ្នឹងមិនពិតទេព្រោះថាបើតើតែយើងស្ថិតនៅកន្លែងណានៅពេលណាចំពេលដែលយើងតស៊ូនឹងផងដែរឧទាហរណ៍ចំពោះខ្ញុំបើខ្ញុំមិនបានមកហាវ៉ៃទេខ្ញុំប្រហែលជាធ្វើជាអ្នកវាយដូណាត់បើសិនជាខ្ញុំមិនមានកម្មវិធីដែលអាចបង្រៀនសម្របខ្ញុំឲ្យចូលសាលាពេទ្យបានខ្ញុំប្រហែលជាមិនអាចចូលបានសាលាពេទ្យមានក្មេងស្រីម្នាក់ប្រាប់ខ្ញុំពេលខ្ញុំសួរកាលខ្ញុំនៅជាគ្រូពេទ្យខ្ញុំសួរទៅវាថាកូនឯងចង់ធ្វើអីពេលធំឡើងកូនស្រីនោះប្រាប់មកខ្ញុំថាចង់ធ្វើជាចៅក្រមកំពូល Superior Court ខ្ញុំនៅតែដែលណានិយាយការល្អមែនថាខ្ញុំមិនពេញចិត្តនឹងចម្លើយរបស់ខ្ញុំណាបើខ្ញុំពេញចិត្តត្រង់ថាគាត់មានមហិច្ឆតាខ្ពស់ប៉ុន្តែចំពោះខ្ញុំវិញគឺថាដើម្បីឲ្យបានទៅដល់ថ្នាក់ហ្នឹងគឺថាយើងត្រូវគិតពីរឿងឲ្យបានមេធាវីសិន let alone ចៅក្រមយើងហើយទៅរៀនឲ្យបានមេធាវីរួចបានយើងគិតទៅចៅក្រមរួចទៅបានយើងឲ្យទៅចៅក្រមកំពូលកុំឡើងតែ3 4មុខមុននឹងទៅដល់គេថាគេហៅមក one step at a time ម្ដងមកជំហានកុំឡើងទៅ plus ច្រើនជំហានពេកហើយអ្នកខ្លះទៀតថាចង់បានតែខ្ញុំសួរចង់ទៅធ្វើការអីថាអូចង់ធ្វើពេទ្យវះកាត់ខួរក្បាលអ្នកហ្នឹងអត់ដឹងថាត្រូវរៀនប្រហែលឆ្នាំត្រូវប្រឡងចូលរបៀបម៉េចដើម្បីឲ្យបានចូលរហូតទៅដល់ជំនឿលោកធ្វើគូពេទ្យវះកាត់ខួរក្បាលតែអត់ដឹងតែចំពោះខ្ញុំគឺថាបើអ្នកឯងចង់ឈោងទៅអញ្ចឹងគឺថាឈោងថារៀនបានត្រឹមគ្រូពេទ្យសិនរួចចាំមកជាប់គ្រូពេទ្យទេបានថាអូឥឡូវអញចង់ធ្វើ specialist នេះរួចសម្លាញ់មួយកម្មម្ដងដូចគេថាយើងចង់ទៅខ្ពស់ពេកអញ្ចឹងជួនកាលគេថាមានសុភាសិតខ្មែរមួយគេថាឈោងមិនដល់ខ្លួនទៀបកន្តោងដៃខ្លីកំជងស្វាអោភ្នំសូពាក្យហ្នឹងពិតជាត្រូវខ្ញុំមានយោបល់មួយគាត់ថាសូមអង្វរបងប្អូនយើងថាបើថាយើងមានគំនិតចង់ទៅធ្វើអ្វីមួយគឺថាកុំឲ្យយើងធ្វើមួយចំហៀនម្ដងកុំទៅខ្ពស់ពេកព្រោះតែណាយើងទៅខ្ពស់ពេកដល់យើងអត់បានសម្រេចអាហ្នឹងយើងស្ដាយក្រោយពីទូចទៅមុនបាទសម្រាប់ទៅលើថោអានឹងចំពោះយោបល់ខ្ញុំហ្នឹងបាទលោកពូសុំអង់គ្លេសតិចមក oh boy what are you say well I just want to remind the reader that it took lots of patience and perseverance to reach my goal to be a doctor in the United States. So many times I heard people say that if you work hard enough, you can do whatever you want. But to me, that's not totally true. Each of us was given what I call it a God-given ability that is different from others. Just because you work hard doesn't mean that you can do like others. There are other factors that involve in success, such as time that you were there, the place that you're there. For instance, if I was not in Hawaii, I may not be in medical school. I might be doing a donut business instead. If there is no special program for accelerate me to go to medical school, I am probably not going to be getting to medical school either. And of course, I need to work very hard. Otherwise, I would not get to medical school either. I remember asking one of my patients that what she wanted to do. And she said that I want to be a Supreme Court judge. And to me, it's nice to have that kind of ambition. But I believe that first things first, you have to be a lawyer first, and then maybe before you become a judge, let alone become a superior court judge. It's like saying that I want to be a neurosurgeon. You need at least to be a doctor first, and then become a surgeon, and then neurosurgeon. That's my way of thinking. So there's a Cambodian proverb that say that do not try to hug the mountain
if you have a short arms. I think that's a very true. បាទសូមអរគុណលោកគ្រូវិតសូមអរគុណ Gloria សូមអរគុណ Thank លោក you. គ្រូវិជ្ជាបណ្ឌិតសៀងសេងហើយសូមអរគុណចំពោះប្រិយមិត្តរបស់យើងទោះបីជាសភៅយើងចាប់ជាស្ថាពរប៉ុន្តែយើងនៅមានគេហៅថាជា storytelling អញ្ចឹងយើងនៅសប្តាហ៍ក្រោយមួយទៀតយើងនឹង go through story photo story ហើយយើងនឹងមានសំណួរចម្ងល់អីដើម្បីយើងសួរបន្ថែមមុនឲ្យយើងបញ្ចប់ជាស្ថាពរអញ្ចឹងយើងនៅសប្តាហ៍ក្រោយមួយទៀតអញ្ចឹងសូមអរគុណច្រើនចំពោះការយកចិត្តទុកដាក់តាមដានហើយជួបគ្នានៅសប្តាហ៍ក្រោយសូមជូនពរឲ្យសុខសប្បាយទាំងអស់គ្នាហើយ stay safe បាទសូមឲ្យមានសុវត្ថិភាពទាំងអស់គ្នាបាទកម្មវិធីរបស់យើងដល់ទីបញ្ចប់ Bye everyone. Bye.